យ៉ាងដែលអ្នកត្រូវការមាននៅទីនេះខ្ញុំចង់ចង់រកកម្មវិធីទំនាគារតាមរយៈទូរស័ព្ទដៃដែលទំនើបបំផុតមែនទេអត់បញ្ហាទទួលយកបទពិសោធន៍ថ្មីជាមួយនឹងមុខងារពិសេសផ្សេងរបស់ធនាគារយើងខ្ញុំចង់បើកគណនីធនាគារមែនចុចតែបន្តិចពីការស្រេចបើកណែនធនាគារផ្សេងហើយខ្ញុំចង់ផ្ទេរប្រាក់ទៅឲ្យតើពួកគាត់មែនបានផ្ទេរប្រាក់តាមរយៈកម្មវិធីធនាគារតាមទូរស័ព្ទដៃរបស់យើងខ្ញុំបានយ៉ាងងាយស្រួលលេខយកលុយមកមែនមានបញ្ហាអាចទូទាត់តាមរយៈកម្មវិធីធនាគារតាមទូរស័ព្ទដៃរបស់យើងខ្ញុំបាទខ្ញុំមានគណនីរួមជាមួយដៃគូអាជីវកម្មខ្ញុំតែនេះពិសេសហើយជាទូទៅត្រូវចុះហត្ថលេខាលើមូលលក្ខប្រតិបត្តិរួចដាក់ផ្ញើតាមអ្នកដឹកជញ្ជូនដៃគូអាជីវកម្មរបស់អ្នកត្រូវសម្រាប់សិនដើម្បីរងចាំរងចាំបន្តរងចាំតរងចាំរងចាំហើយរងចាំទៀតរងចាំរហូតទាល់តែទទួលបានមូលលក្ខប្រតិបត្តិហើយដៃគូអាជីវកម្មរបស់អ្នកត្រូវចុះហត្ថលេខាលើមូលលក្ខប្រតិបត្តិនោះរួចផ្ញើត្រឡប់មកវិញតែកុំបារម្ភជាមួយកម្មវិធីធនាគារតាមទូរស័ព្ទដៃរបស់ Rental មិនចាំបាច់រងចាំងាយស្រួលអនុម័តមានអីពិសេសជាងនឹងទេតយើងអាចផ្ទេរប្រាក់តាមរយៈ QR Code បង្ការគណនីមានការកំណត់និងផ្លាស់ប្ដូរការណែនាំចុងគ្រាជាដើមផ្ទេរប្រាក់ទៅក្រៅប្រទេសបញ្ចូលលុយតាមទូរស័ព្ទដៃតាមដានប្រតិបត្តិការយើងក៏មានផ្ដល់ជូនកម្មវិធីធនាគារតាមរយៈទូរស័ព្ទដៃសម្រាប់អាជីវកម្មការដាក់ប្រាក់ផ្ទេរប្រាក់និងមុខងារជាច្រើនទៀតកណ្ដិចដែរចង់បានអញ្ចឹងធនាគារ Oriental ធ្វើឲ្យជីវិតអ្នកកាន់តែងាយស្រួលធនាគារ Oriental ដែលលើសពីធនាគារធម្មតា